ប្រិមត្តជាទីមេត្រីឈ្មោះនឹងប្រជាពលរដ្ឋក្នុងខេត្តប៉ៃលិននៅតែអាចបន្តរករោគរ៉ែដបងលក់ដើម្បីផ្គត់ផ្គង់ជីវភាពតែខ្វັດខ្វយជាងមុនខេត្តប៉ៃលិនដូចគេដឹងហើយថាបៃលិនជាខេត្តនៅជាប់នឹងព្រំដែនកម្ពុជាថៃស្ថិតនៅទិសប៉ែយំនៃប្រទេសកម្ពុជា ជាតំបន់គពងក្រឹមត្រូវបានគេចាត់ទុកជាខេត្តដែលសម្បូរទៅដោយធនធានរាយធម្មជាតិច្រើនប្រភេទពិសេសខេត្តនេះត្រូវបានគេហៅថាខេត្តតបូងពេញបើ8ការរៀបរပ်ពីប្រជាពលរដ្ឋមានឈ្មោះបុនធឿនភេទប្រុសនិងឈ្មោះម៉ៅនោះនៅក្នុងក្រុងបៃលិនបានឲ្យដឹងនៅរសៀលថ្ងៃទី22ខែមេសាឆ្នាំ2021នេះថានៅរយៈពេលចុងក្រោយនេះការប្រកបមុខរបរអាជីវកម្មរាយតបូង តាមដងអូរសម្រាប់ប្រជាពលរដ្ឋមានការថយចុះដោយសារតែរ៉ៃត្បូងកាន់តែខ្សត់ខសួយមិនសូវសម្បូរដូចពីមុនហើយដីភ ieck ច្រើនជាកម្មសិទ្ធិឯកជនមិនអាញអនុញ្ញាតឲ្យជិះកកាយបានតែពួកគាត់មួយចំនួនដែលសម្រាប់ពីការងែស្រ័យចំការនឹងអ្នកដែលគ្មានដីធ្លីនៅតែបន្តរករោងកំពទឹករ៉ៃត្បូងជារៀងរាល់ថ្ងៃដើម្បីលក់ឲ្យកងខ្សែឈួយតេញយកទៅឆ្នៃ សម្រាប់ធ្វើជាគ្រឿងអលង្ការលូបន្តឲ្យភ្នៀវទេស្ចរចាញ់ចូលក្នុងខេត្តបៃលិនប្រភពបន្តទៀតថាការប្រកបរបររែងដីរោគតបងមួយចំនួនធំត្រូវបានបោះបង់ចោលដោយផ្លាស់ប្ដូរទៅជាការប្រកបមុខរបរធ្វើស្រែចំការចំនួនវិញបច្ចុប្បន្ននេះពួកគាត់មានគ្នាតិចតួចណាស់ដែលកំពុងធ្វើសកម្មភាពរែងតបងដោយដៃនៅខេត្តបៃលិនដែលបញ្ហានោះឲ្យនាំឲ្យដំណ ্লাই ទីផ្សារតបង នៅប៉ៃលិនមានការឡើងខ្ពស់ជាងមុនបន្តិចត្បូងដែលល្អជាងគេនៅក្នុងចំណោមត្បូងនានាទូទាំងប្រទេសកម្ពុជាគឺត្បូងខេត្តប៉ៃលិនដែលមានពីរប្រភេទគឺត្បូងតតឹមពោក្រហមនិងត្បូងកណ្ដៀងពោខៀវដែលទទួលស្គាល់នៅលើពិភពលោកផងដែរទោះបីជាយ៉ាងណាឥឡូវនេះត្បូងមិនសូវសម្បូរដោយកាលពីមុននោះទេ ការរែងតបងរបស់ពួកគាត់បានចំនួនតិចតួចបំផុតមានតែតបងតូចតូចប៉ុណ្ណោះចំណែកខាងកែកែឆ្នៃតបងម្នាក់មានឈ្មោះថាលឿងច umn ានហៅចយបានរៀបរាប់អោយដឹងដែរថាដំឡែកតបងខេតបៃលិនបច្ចុប្បន្នមានហាងឆេងខ្ពស់ជាងមុនដោយសារតែតបងកាន់តែក្រខ្សត់ដោយភិកច្រើនពួកគាត់តែងបានពីអ្នករែងតបងនៅតាមដងស្ទឹងលោកបន្តទៀតថាឥឡូវនេះ មានក្របតបងតូចតូចប៉ុណ្ណោះតែបើសិនជាចង់បានក្របតបងធំធំហើយភ្ញៀវកំងតេញគឺគាត់ត្រូវទៅយកពីប្រទេសថៃមកវិញពីព្រោះជនជាតិថៃបានតេញនិងចូលមុខជីកកកាយរុករករាយតបងពីបៃលិនបានច្រើនកាលពីមុនសម័យសង្គ្រាមនិងក្រោយពេលសមរនកម្មផងដែរពាក់ព័ន្ធទៅនឹងបញ្ហានេះលោកសុកសួនប្រធានមន្ទីររៃនឹង thamupol ខេត្តបៃលិនបានឲ្យដឹងថា ការធ្វើអាជីវកម្មរៃត្បូងមានការថ្កោលចុះមានប្រជាពលរដ្ឋមួយចំនួនតូចនាំគ្នាប្រកបមុខរបរនេះដោយដៃជាលក្ខណៈគ្រួសារលោកបន្តថាការជីករូងរៃត្បូងនៅខេត្តបៃលិនមិនសូវមាននោះទេប៉ុន្តែគេមិនទាន់វិយដំណ័យបានថារៃត្បូងនៅខេត្តបៃលិនអស់ឬនៅច្រើននោះទេព្រោះវ៉េជាធនធានធម្មជាតិនៅក្នុងដីនិងអាចនៅក្នុងដំបន់ ព្រៃភ្នំមួយចំនួននៅមានព្រោះមិនទាន់មានក្រុមហ៊ុនណាមួយមកសិក្សាស្រាវជ្រាវនៅឡើយទេ